តោះបងប្អូនថ្ងៃនេះខ្ញុំមានកង់ម៉ាក Tweeter មួយចង់លក់ហើយម៉ាក Tweeter នេះគឺតួកាបោនតួកាបោនដៃកាបោនកង់ស្រាលប្រភេទកង់ស្រាលដុំដុំបដាងក្រោយលេងរ៉ែហើយបាទនឹងជង្គង់កដាលគឺអឺប្រហោងជង្គង់ប្រហោងតាក់ទូជើងអញងធំមួយទៀតឆ្នន់ឃ្លីបឆ្នន់ឃ្លីបបំពាក់ឆ្នន់ឃ្លីបមកស្រេចបងប្អូនទិញទៅស្បែកជើងមកពាក់បានតែម្ដងបាទកង់នេះដែរគឺប្រភេទសាយ48បងប្អូនជិះបានចាប់ពី1ម៉ែត្រ55ទៅដល់1ម៉ែត្រ65 68ជិះបានបាទលេងហើយអស់ច្រើនហើយប្រាំងសំខាន់គឺតួកបោនតួកបោនតម្លៃធូរលក់ចេញវិញត្រឹម500ដុល្លារអីបងប្អូនមានចំណាប់អារម្មណ៍អាចសាកសួរបាន500ដុល្លារមកមើលផ្ទាល់មកធូរថ្លៃបងប្អូនតួស្រាលតួកបោន